ឥឡូវមានការប្រកួតមួយទៀតដែរមានការប្រកួតមួយទៀតធម្មតានារីហ្នឹងបោះ B ណាចាំមើលបោះ B ហើយគាត់បោះ B ឥឡូវគាត់បោះ B ហ្នឹងគ្រប់ម៉ែត្រអត់គាត់បោះ B អញ្ចឹងជួនកាលគាត់អាចបោះអត់គ្រប់ម៉ែត្រអត់គ្រប់ម៉ែត្រគេត្រូវតែវាស់គេវាស់បោះ B ចិត្តពេកគេវាស់នារីហ្នឹងបោះ B ខ្លីអត់ដល់6ម៉ែត្រលក្ខខណ្ឌគេគេត្រូវ6ម៉ែត្រចន្លោះពី6ម៉ែត្រទៅ10ឥឡូវវាស់អត់គ្រប់ផងបានតែ5ម៉ែត្រអញ្ចឹងខុសបច្ចេកទេសកាលណាបោះខុសបច្ចេកទេសធ្វើម៉េចកាលណាបោះខុសបច្ចេកទេសអញ្ចឹងគេទៅឲ្យភាគីមួយខាងទៀតជាអ្នកចាប់ដាក់នេះនាងនឹងទៅចាប់ដាក់ចាប់ដាក់ធ្វើម៉េចដាក់6ម៉ែត្រ6 7ម៉ែត្រសេចចិត្តដាក់អាម៉ានទេបើសិនជាយើងមិនប្រកែវាយទេយើងដាក់ឲ្យឆ្ងាយទៅណាដាក់ឲ្យឆ្ងាយឥឡូវគាត់ចាប់ដាក់អញ្ចឹងគាត់ចាប់ដាក់មែនតែអ្នកទី1អ្នកដែលកាន់ B នៅតែចូលអញ្ចឹងទោះបីគាត់ចូលខុសបច្ចេកទេសមែនតែគ្រាន់តែថាគាត់ចូលដាក់គាត់ចង់លេងទី7ចូលអត់គ្រប់ខុសបច្ចេកទេសគេម្នាក់នោះអ្នកដាក់ទីឆ្ងាយតែគាត់នៅតែមានសិទ្ធចូល4មុនអញ្ចឹងឃើញទេឥឡូវគាត់បោះខុសមែនតែគាត់នៅចូលមុនអញ្ចឹងឥឡូវគាត់ចូលគាត់ចូល4មុនណាចូល4មុនឥឡូវចូលហើយបានបន្ទាប់មកនាងនឹងចូលតាមក្រោយហើយអ្នកដែលចាប់ B ដាក់ហ្នឹងគឺនៅតែលេងប៊ូបន្ទាប់ពីគេអញ្ចឹងគ្រាន់តែយើងមានសិទ្ធដាក់ឆ្ងាយជាងមុនហើយអ្នកទី1ហ្នឹងចង់លេងទីខ្លីបោះអត់គ្រប់បោះអត់គ្រប់អញ្ចឹងគេខុសបច្ចេកទេសគេទៅឲ្យអាអ្នកគូបដិបៈហ្នឹងគេយកទៅចាប់ដាក់ឥឡូវចូល C ហ្នឹងគេលេងរបៀបហ្នឹងរបៀបលេងកាលណាយើងបោះខ្វះអញ្ចឹងគេមានសិទ្ធចាប់ដាក់ហើយយើងលេងទោះបីចាប់ដាក់ក៏ដោយក៏នាងហ្នឹងក៏មានសិទ្ធលេងប៊ូចូលទី1ដែរអញ្ចឹងយើងចេះតែឲ្យលេងជាបន្តបន្ទាប់ទៅលេងបន្តបន្ទាប់រហូតដល់អស់ប៊ូឥឡូវនេះគាត់ឃើញគាត់ដំបងគាត់ចូលបានឆ្ងាយគេចូល C ហើយគាត់បន្តចូលទៀតគាត់បន្តចូលទៀតអត់តាន់បាន C ទៀតដឹងប៊ូហ្នឹងគៀកអីគៀកដែរបើអត់ C ទៀតគាត់ទៅធ្វើម៉េចអញ្ចឹងគាត់អត់ C ឆ្ងាយពេកគាត់វាយកើតអត់គាត់ពងវាស់មើលឃើញទេគាត់អាចថាមន្ទិលសង្ស័យគាត់អាចឲ្យបៀតវាស់ឥឡូវបៀតវាស់បៀតចាប់ដើមវាស់អញ្ចឹងក្នុងការវាស់ហ្នឹងគេឲ្យកីឡាករដើរឆ្ងាយបន្តិចបៀតចាប់ដើមវាស់តើប៊ូខ្មៅរវាងខ្មៅនិងសតើមួយណាឈ្នះបៀតវាស់ចាំមើលមើលបៀតអ្នកកាត់ក្តីបៀតអ្នកកាត់ក្តីចាំមើលគាត់ចង្អុលមួយណាដែលប៊ូឈ្នះឥឡូវគាត់ឲ្យប៊ូខ្មៅឈ្នះមែនប៊ូខ្មៅឈ្នះកាលណាប៊ូខ្មៅជាអ្នកឈ្នះអញ្ចឹងប៊ូសត្រូវតែចូលអញ្ចឹងមួយហ្នឹងគាត់ចូលហ่ะប៊ូសហ្នឹងចូលអត់វាយទេព្រោះឆ្ងាយនារីនារីច្រើនណាស់ឆ្ងាយពេកគាត់អត់សូវវាយទេគាត់ចូលប៊ូចូលប៊ូបាប់អត់ស៊ីទេដឹងនៅចំហៀងអញ្ចឹងអត់ស៊ីនៅចាញ់ប៊ូខ្មៅទៅដែរអញ្ចឹងគាត់នៅសល់មកប៊ូគាត់ចូលទៀតហើយខ្ញុំសង្ស័យគាត់ចូលទៀតហើយគាត់ចង់ចូលបុកប៊ូសហ្នឹងបើសិនតែគាត់ចូលទៅតង្គិចប៊ូសហ្នឹងអាចស៊ីហើយអញ្ចឹងគាត់មើលទៅគាត់សម្ដៅប៊ូសគាត់តម្រង់ប៊ូសគាត់មិញគាត់ធ្វើដីតម្រង់ប៊ូសខ្លីអត់ស៊ីទេអញ្ចឹងមានន័យថាប៊ូសប៊ូខ្មៅស៊ីមកពងហើយប៉ុន្តែគាត់សល់មួយទេគាត់ធ្វើម៉េចបើគេបាំងចិត្តអស់អញ្ចឹងអញ្ចឹងគាត់ប្រយ័ត្នគាត់រហូតដីទៅម៉េចគិចគាត់នោះឃើញទេកាលណាមិនស្រួលបុកប៊ូប៉ះប៊ូសគេអាចស៊ីវិញហើយអញ្ចឹងគាត់ទៅគិចធ្វើម៉េចចង់ឥឡូវគាត់បានមួយចង់បានមួយទៀតបានមួយហើយចង់បានមួយទៀតគាត់ចូលបោះចូលអត់ទេនៅពីក្រៅអញ្ចឹងចុះអត់ទេសរុបសេចក្តីទៅប៊ូខ្មៅឈ្នះតែមួយទេចប់សេវាហ្នឹងគឺសរុបទៅប៊ូខ្មៅជាអ្នកឈ្នះពេលហ្នឹងលេងសេវាថ្មីកងត្រូវតែដាក់ចំកន្លែង B ដើម្បីបន្តទៅដើម្បីបន្តទៅសេវាថ្មីកងត្រូវតែដាក់ចំកន្លែង B ហើយបានយើងបោះ B បោះ B ដើម្បីបន្តលេងសេវាថ្មីនេះគឺហើយកណាឥឡូវយើងបានសេវាហើយអ្នកនោះមិញឈ្នះមួយណាឈ្នះមួយឥឡូវគាត់ចាប់ផ្ដើមបានដាក់កងត្រូវហើយឥឡូវមើលទៅឃើញហាក់ដូចចង់ឆ្ងាយហើយគេណាចង់ឆ្ងាយហើយអញ្ចឹងពេលនោះគាត់ត្រូវធ្វើម៉េច ចាប់ដើមវាស់សង្ស័យទីហ្នឹងវាសង្ស័យទីហ្នឹងឆ្ងាយវាស់ហ្នឹងខ្លាចវាស់អូលើសម៉ែត្រដែរអត់អត់ទេលើស10ម៉ែត្រអញ្ចឹងលើស10ម៉ែត្រលេងអត់បានទេលើសម៉ែត្រអញ្ចឹងអ្នកហ្នឹងចាប់ដាក់អ្នកហ្នឹងចាប់ដាក់ឃើញទេព្រោះវាលើសម៉ែត្រអញ្ចឹងអ្នកហ្នឹងត្រូវតែចាប់ដាក់ចាប់ដាក់ធ្វើម៉េចគ្រប់ម៉ែត្រទៅ6ម៉ែត្រព្រោះមិញអ្នកហ្នឹងលេងដល់10ម៉ែត្រអញ្ចឹងគ្នានេះគឺលើសម៉ែត្រគាត់ចាប់ដាក់គាត់ចាប់ដាក់6ម៉ែត្រព្រោះគាត់ចង់លេងទីចិត្តគាត់ចាប់ដាក់មែនគាត់មានសិទ្ធចាប់ដាក់គាត់អត់មានសិទ្ធចូលប៊ូទេទោះបីគាត់ចាប់ដាក់ក៏ដោយក៏អ្នកហ្នឹងអ្នកអ្នកអ្នកទី1ដែលបោះប៊ូខុសគឺមានសិទ្ធចូលប៊ូមុនដដែលខ្ញុំបញ្ជាក់ម្ដងទៀតពិតមែនតែគាត់បោះខុសបច្ចេកទេសមែនតែឲ្យគេចាប់ដាក់ចុះតែគាត់នៅតែចូលប៊ូដដែលហើយហ្នឹងគាត់ចូលប៊ូគាត់ចូលប៊ូគៀកប៊ូហើយកាលណាគៀកប៊ូអញ្ចឹងគៀកប៊ូអញ្ចឹងអញ្ចឹងមួយនេះឃើញអញ្ចឹងគាត់ចូលហើយមើលគាត់អត់វាយទេព្រោះឃើញនៅពីក្រោយអញ្ចឹងគាត់ធ្វើម៉េចនឹងវាយគាត់ចូលហើយគាត់ចូលដើម្បីដើម្បីរស់ស៊ីគាត់ចូលអូប្រឆិតហើយចូលប្រឆិតអញ្ចឹងអត់អត់ទេអត់អត់ស៊ីទេអញ្ចឹងគាត់តែធ្វើម៉េចទៀតបើអត់ស៊ីអញ្ចឹងអញ្ចឹងយើងមើលគាត់យ៉ាងម៉េចគាត់ចូលទៀតហើយធ្វើដីកាលណាយកជើងមកមើលតម្រងដីអញ្ចឹងមានតែអត់វាយទេអញ្ចឹងចូលទៀតហើយព្រោះប៊ូនៅពីក្រោយ B អញ្ចឹងគេអត់សូវវាយទេជាទម្លាប់ណាចាំមើលគាត់ចូលគាត់ចូលអូបោះខ្ពស់ណាស់ចូលដៃទៀតហើយផុតទៀតហើយអញ្ចឹងចូលមួយទៀតហើយគឺប៊ូចូលប៊ូមិនល្អបោះបោះខ្លាំងខ្លាំងអត់ថ្នមភ្លេចអាចូលប៊ូត្រូវតែបោះថ្នមហើយបើយើងបោះខ្លាំងអញ្ចឹងបានទេស៊ីយើងលមៀលបោះលមៀលថ្នមអញ្ចឹងទៅបោះលមៀលថ្នមអានេះល្អណាគេចូលប៊ូតើថាប៊ូទៅស្ថិតនៅពីមុខ B ចូលថ្នមអក្មួយនេះឃើញអញ្ចឹងត្រូវវាយហើយមិនវាយអត់បានពួកបាំងចិត្តអស់ហើយមានកន្លែងណាទៅធ្វើមិនទៀតបាំងហើយគាត់វាយហើយនេះគាត់វាយហើយអត់ដល់វាយប៊ូគេអត់វាយអញ្ចឹងទេគេត្រូវវាយផ្លោងបោះផ្លោងអញ្ចឹងគាត់គាត់អត់វាយផ្លោងផងណាគាត់វាយផ្លោងផងអញ្ចឹងគាត់ត្រូវវាយហើយបើមិនវាយគេស៊ីត្រូវតែវាយអញ្ចឹងគាត់ធ្វើម៉េចវាយឲ្យលើកឲ្យដល់ដូចយើងចូលកង់ឡានអញ្ចឹងណាកង់ឡានយើងបោះចូលកង់បោះអូអត់ត្រូវទេណាបោះវាយអត់ត្រូវទេអញ្ចឹងសរុបទៅខាងសគេស៊ីខាងសស៊ីមួយ